OK សួស្តីអ្នកទាំងអស់គ្នានេះជាថ្ងៃទី2នៃ challenge ហាត់ប្រាណរបស់ខ្ញុំអញ្ចឹងចង់ដឹងថាថ្ងៃនេះខ្ញុំហាត់អីគេខ្លះថ្ងៃនេះខ្ញុំហាត់ម្នាក់ឯងទេណាអញ្ចឹងចាំទស្សនាវីដេអូនេះទាំងអស់គ្នា សួស្តីអ្នកទាំងអស់គ្នានេះជាថ្ងៃទី2នៃ challenge ហាត់ប្រាណរយៈពេល3ថ្ងៃរបស់យើងថ្ងៃនេះខ្ញុំមកហាត់នៅលើដោយសារនៅខាងក្រោមមនុស្សច្រើនពេកបាទបងប្អូនឃើញមនុស្សច្រើនមែនតើអត់មានម៉ាស៊ីនហាត់ដោយសារថ្ងៃហ្នឹងខ្ញុំមកហាត់ពេលយប់ហ៎អញ្ចឹងទៅហាត់នៅខាងក្រោមអត់កើត ចឹងថ្ងៃនេះខ្ញុំហាត់ស្មាមុនចូលដល់ការហាត់ស្មាខ្ញុំត្រូវធ្វើការ dynamic stretching សិនគឺបត់បានសាច់ដុំដោយមានចលនាដើម្បីកុំឲ្យពេលយើងលើកទៅយើងឈឺសាច់ដុំឈឺអីចឹងណាចានេះខ្ញុំក៏វាយដៃទៅមុខទៅក្រោយមិនសូវចេះហាត់ទេណាបងប្អូនដោយសារតែយើងហាត់ម្នាក់ឯងចឹងទៅអត់សូវមានអ្នកគោឯងស្ងប់ស្ងាត់ អញ្ចឹងថ្ងៃនេះខ្ញុំលេងស្មាដោយសារតែយើងពិបាកទៅលេងនៅឧបករណ៍ខាងក្រោមតែយើងអាចឆ្នៃបានតាមរយៈការប្រើ dumbbell 7គីឡូឲ្យជាចឹងថ្ងៃនេះយើងហាត់ជាង set set ខ្ញុំដាក់ voice over ឲ្យអ្នកភាសាដែរសលេងនេះលើខ្លាំងពេកដល់គ្នា នេះគឺជារូបភាពខ្លាចជាមួយនឹងកញ្ចក់បាទ ចឹងអ្នកទាំងអស់គ្នាហាត់ exercise ស្មាជាមួយនឹង dumbbell ដោយសារតែនៅខាងក្រោមអត់មានម៉ាស៊ីនអញ្ចឹងហើយយើងលេងឆ្នៃអញ្ចឹងណាអញ្ចឹងកាមេរ៉ារៀងអត់សូវច្បាស់ទេដោយសារតែពន្លឺវារៀងងងឹតចឹងស្រាប់តែអ្នកទាំងអស់គ្នាមើលយល់បាន3 set ទេអ្នកទាំងអស់គ្នានៅសល់មួយ set ទៀត ចឹងអ្នកទាំងអស់គ្នាខ្ញុំអត់បានថតគ្រប់ exercise ទេរៀងកាត់កាត់ដោយសារតែបើករណីយើងថតរហូតទៅវាធ្វើឲ្យអ្នកទាំងអស់គ្នាអាចនឹងមើលទៅធុញចឹងខ្ញុំកាត់កាត់ហើយជាក់ស្ដែងខ្ញុំហាត់បានច្រើន exercise ដែរហើយបងប្អូនអាចមើលសកម្មភាពទៅឥឡូវនេះរៀង relax តិចហើយហើយបងបងដែលគាត់ចង់មកហាត់ប្រាណណាអាចមកសាខាទេពផនបានប៉ុន្តែគ្រាន់តែពេលយប់រៀងមនុស្សច្រើនតិចតែមនុស្សច្រើនសប្បាយតាមពិតទៅខ្ញុំចូលចិត្តហាត់នៅកន្លែងមនុស្សច្រើនដែរខ្ញុំចូលចិត្តចុះទៅក្រោមអីដែរអញ្ចឹងណាតែដោយសារថ្ងៃហ្នឹងចង់ថតវីដេអូហើយចង់ស្ដាប់កាសស្ដាប់ភ្លេងអីចឹងទៅហើយក៏អត់ចង់ថតទៅប៉ះពាល់ទៅដល់បងបងនៅខាងក្រោមដែរដោយសារថ្ងៃហ្នឹងយើងហាត់ម្នាក់ឯងតែបើករណីយើងមានក្រុមយើងមានគ្នាយើងថតវីដេអូទៅអត់សូវអីទេអញ្ចឹងឥឡូវយើងចូលទៅដល់ exercise ឈរម្ដងហាត់អត់ដឹងត្រូវឬក៏ខុសទេប៉ុន្តែអឺយើងព្យាយាមធ្វើម៉េចហាត់កុំឲ្យឈឺសន្លាក់ឬក៏ឈឺដៃចឹងទៅអញ្ចឹងឥឡូវនេះយើងឈរម្ដងមិញ exercise អង្គុយព្រោះដោយសារចង់ថតវីដេអូបែបអង្គុយឥឡូវយើងចូលដល់ឈរអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលសកម្មភាពបានណាការដែលយើងហាត់ប្រាណម្នាក់ឯងអីម្នាក់ឯងនេះហើយយើងស្ដាប់កាសអញ្ចឹងទៅមានអារម្មណ៍សប្បាយមួយយ៉ាងដែរជាពិសេសកុំភ្លេចថតវីដេអូព្រោះដោយសារតែសកម្មភាពរបស់យើងនៅពេលដែលយើង record យើងដឹងអំពីការវិវត្តខ្លួនប្រាណរបស់យើងតាំងពីយើងនៅក្មេងរហូតដល់ចាស់តើយើងមានរូបរាងកាយបែបម៉េចដែរអញ្ចឹងខ្ញុំថត challenge នេះក៏ដើម្បីជាផ្នែកមួយក្នុងការមើលរូបភាពខ្លួនឯងដែរអញ្ចឹងថ្ងៃនេះមានតែប៉ុណ្្នឹងទេណាបងប្អូនសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទស្សនាវីដេអូទី3បន្តទៀត OK អ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់ថ្ងៃទី2នេះយើងមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកទាំងអស់គ្នាបានទស្សនាហើយចាប់ផ្ដើមត្រឡប់ហាត់ប្រាណទាំងអស់គ្នាអញ្ចឹងខ្ញុំនឹងព្យាយាម post episode តទៅទៀតធ្វើម៉េចឲ្យគ្រប់រយៈពេល300ថ្ងៃOK bye bye អ្នកទាំងអស់គ្នា